ខ្ញុំឃើញពូនេសាទគាត់ចេញមកបលះបងហេរ៉ូទៅតាមពិធីករឈួតអីណាគេដេញក្បាលចេញអីណាអញ្ចឹងអញ្ចឹងបានថាពេលខ្លះទៅអាវិធីសាស្ត្រប្រមូលផលិតផលរបស់គេយើងមានពេលដែលប្រមូលហ្នឹងអញ្ចឹងយើង ចង់ idol នេះឥឡូវគេកំពុងស្អប់ idol ខ្លាំងឥឡូវអឺវាមានវិធីសាស្ត្រដែលត្រូវប្រមូលណាហើយមានវិធីសាស្ត្រដែលត្រូវនិយាយពាក្យនិយាយគួរពាក្យណាគួរពាក្យណាមិនគួរអញ្ចឹងអញ្ចឹងយើងគួរនិយាយសមរម្យហើយបើនិយាយពីបណ្ដាលគូនេសាទនេះគឺខ្ញុំអាចខ្ញុំមាននិយាយថាគាត់ខ្ចីចេះព្រោះថាតាមពីខ្ញុំស្គាល់គាត់មកទៅមកខ្ញុំតាមដានសកម្មភាពរបស់គាត់គាត់ទៅតែល្បីដោយសារបង admin ប៉ាវបង admin ពងទាជាតិអីដែលគាត់ប្រម៉ូទមកហឹកនេះប្រហែលខែនេះទេណាដែលគាត់ល្បីតែគេស្គាល់ស្គាល់ហើយមួយទៀតដែលគាត់បានមកខាងម៉ូតូបងសុសលតែគាត់ឃើញគាត់ប្រម៉ូទមានការប្រម៉ូទមានការអីចឹងដល់ប្រាក់ឧបត្ថម្ភអីខ្លះខ្លះចឹងទៅហើយខាងភេសជ្ជៈគ្រុតភេសជ្ជៈអឺ VIT វិញហ្នឹងគាត់ឲ្យប្រម៉ូទចឹងទៅដល់ពេលចឹងបានបានល្បីល្បាញបានប្រាក់ឧបត្ថម្ភខ្លះខ្លះចឹងទៅគាត់ចាប់ដើមពោលទឹកមាត់គាត់ចាប់ដើមនិយាយលែងចេះគិតលែងដឹងអីលែងដឹងគាត់ទៅណាការនិយាយស្ដីជាមួយកីឡាករក៏លែងដឹងអីជាមួយនឹង fan fan គាត់គិតថាមានតែគាត់ទេមើលទៅគាត់គិតថាគាត់មានតែគាត់ហើយតែល្បីល្បាញតែខ្លាំងអញ្ចឹងពេលដែលល្បីហើយតាំងពីគាត់មានបានប្រម៉ូទនៅផលិតផលបានប្រម៉ូទនៅភេសជ្ជៈ work ភេសជ្ជៈអឺភេសជ្ជៈឲ្យគ្រប់ភេសជ្ជៈអីមកគាត់ចាប់ដើមយ៉ាងមិនទេមើលទៅពិបាកមើលមិនទេបងប្អូនហើយមិនខ្ញុំនិយាយមិនខ្ញុំចំណែនគាត់ទេខ្ញុំប្រាប់ខ្ញុំបញ្ជាក់ថាខ្ញុំអត់ចំណែនគាត់ទេលើកទៅវិញគាត់ទទួលបាន sponsor ទទួលបានការឧបត្ថម្ភពីភេសជ្ជៈពីអីចឹងគាត់ចាប់ដើមចាប់ដើមវាថាធ្វើអាកម្មឡប់ឡប់របៀបឡប់ឡប់ដើម្បីឲ្យគេចូលរួមមើលច្រើនអីទុះច្រើនឃើញគាត់ជិះវីដេអូក្រោយពិបាកមែនគាត់ថាគាត់គ្រាន់តែដឹកលេងតិចសោះធ្វើឲ្យមានការផ្ទុះរាប់រយ K ណាអីហើយអឺជា business ជាជួយរកទីផ្សារឲ្យសុកធីខ្ញុំថាមិនបាច់រកទីផ្សារឲ្យសុកធីទេកីឡាករដូចសុកធីគេដឹងពីច្បាប់ទម្លាប់ការប្រកួតរបស់គេគេទទួលក្នុងមួយខែប្រហែលប្រកួតគេទទួលបានណាគេអត់លោភលន់ទេគេចង់វ័យ4 10ឆ្នាំទៅមុខទៀតអាយុរបស់គេប៉ុណ្ណឹងអាយុរបស់សុកធីប៉ុណ្ណឹងសមត្ថភាពសុកធីប៉ុណ្ណឹងអញ្ចឹងគេអត់ចង់ប្រកួតប្រជែងអីឲ្យតំណាស់ណាទេបងសុកធីអត់ទីផ្សារមិនមែនបានពូនិសាទធ្វើទីផ្សារមិនមែនអត់ទីផ្សារទេលំដាប់សុកធីនេះបើសិនជាទទួលការប្រកួតញឹកញាប់បើសិនជាគាត់ទទួលខ្ញុំហ៊ាននិយាយថាបើសុកធីហ៊ានទទួលការប្រកួតញឹកញាប់ធ្វើមួយខែ3ប្រកួត4ប្រកួតមិនខ្វះទេទីផ្សារក៏ប៉ុន្តែគេគិតពីសមត្ថភាពរបស់គេគិតពីការសុខភាពរបស់គេគិតពីការឈឺខ្លួនជឿរបស់គេណាគេចេះគិតកីឡាករមួយដែលហាត់ត្រឹមត្រូវដែលដឹងថាការប្រកួតគេចង់បន្តការប្រកួតយូរអង្វែងចង់រកប្រាក់ចំណូលពីគុណខ្មែរគេចង់ផ្សព្វផ្សាយពីគុណខ្មែរបានយូរអញ្ចឹងគេមិនអត់ប្រកួតញឹកទេអានេះសម្រាប់កីឡាករដែលគេចេះគិតមិនដូចកីឡាករខ្លះគិតតែពីលុយអត់គិតពីផលលំបាកផលពេលដែលមានបញ្ហាណាអត់គិតទេឲ្យតែបានលុយរាល់ទឹកវៃរាល់ទឹកបងមិនដឹងរឿងអត់កីឡាករយកបងប្អូនគេនោះតាមពិតទៅរឿងហ្នឹងខ្ញុំប្រាប់គាត់ប្រាប់បងប្អូនថាខ្ញុំដឹងបាទក៏ប៉ុន្តែគាត់ថាវាពិបាកណាស់នេះរឿងគ្រួសាររបស់គេរឿងអីរបស់គេអញ្ចឹងខ្ញុំក៏វាមិនចង់ជាហែកវាមិនមិនចង់ជានិយាយមិននិយាយមកក៏មិននិយាយល្អជាងព្រោះថាយើងមិនមែនជាអ្នកបណ្ដាញសារព័ត៌មានអីអញ្ចឹងអញ្ចឹងអញ្ចឹងយើងកុំប៉ះពាល់រឿងគេខ្ញុំអត់មានសិទ្ធិទូនាទីទៅប៉ះពាល់រឿងរបស់គេទេបាទវាគឺបងមានមុខទៀតជាអញ្ចឹងពេលខ្លះដូចខ្ញុំនិយាយហើយខ្ញុំនិយាយថាតិចគិតថាខ្ញុំចំណែនចំពោះពូនិសាទខ្ញុំឃើញពូចេញវីដេអូមកពូពូពិចារណាឡើងវិញណាពូល្បីដោយសារអីគេបើសិនជាសមត្ថភាពរបស់ពូហ្មងទាល់ហ្មងខ្ញុំគិតថាពូអត់ទាន់ស្គាល់អត់កីឡាករច្រើនហើយការប្រកួតប្រដាល់ពូនៅខ្ចីមែនតើណាទោះតែពូអាយុច្រើនរាល់ថ្ងៃនេះពូល្បីដោយសារតែឃើញ admin អឺ admin ពងទាជៀន admin នំប៉ាវ admin អីគាត់ជួយធ្វើជាវីដេអូពូដើម្បីប្រម៉ូទតែប៉ុណ្្នឹងទេណាតែពូល្បីតែគេស្គាល់ពូបើនិយាយពីសមត្ថភាពរបស់ពូគាត់គាត់កាន់តែពើទឹកមាត់ហើយយកសុកធីឬសម្បត្តិដាក់មាន់មួយជាសម្បត្តិហើយតែពេលសម្បត្តិហើយទោះបីជានេះតែគាត់ថាអឺពូកុំភ្លេចកំណត់ថាពេលដែលពូមុនពូល្បីពូល្បីដោយសារណាគេបើសមត្ថភាពរបស់ពូមកខ្ញុំជឿថាគេមើលឃើញទេណាបើនិយាយពីការជួយកីឡាករក៏ដូចជាធ្វើរឿងល្អនៅក្នុងគុនខ្មែរណាសួរសេរីចាស់ពូសួរសេរីចាស់សិនតើគេជួយអីខ្លះគេធ្វើអីខ្លះឲ្យពូគេស្គាល់អត់អត់មានអ្នកស្គាល់ទេដោយសារអីអត់មានការប្រម៉ូទអត់មានការធ្វើអារឿងស្គួតស្គួតឡប់ឡប់និយាយអត់មិននិយាយអត់ដឹងអីចេះនិយាយអត់មានអ្នកស្គាល់ទេអត់មានល្បីដូចពូទេក៏ប៉ុន្តែគេល្បីដោយគេស្គាល់ដោយសមត្ថភាពរបស់គេពិតប្រាកដគេល្បីដោយគេពិតប្រាកដគាត់ BA កំប៉ុងគ្រុតតើបងសុំទោសបងខ្ញុំអត់ដែលមានទំនាក់ទំនងអូនបាទបងខ្ញុំអឺអឺឃើញ admin បងបង admin អើយនំប៉ាវបងហើយឃើញអឺមកហើយមុនឃើញបងអត់ដែលមានទំនាក់ទំនងតែបងផ្សព្វផ្សាយពីរឿងបដាលអីចឹងណាមានរូបមានអីគាត់ចឹងទៅណាអញ្ចឹងចំពោះ fan fan សេរីចាស់មិនមែនតិចទេមិនមែនតិចហើយកាលពីពីមុន អំឡុងឆ្នាំ2016 2017មកចំពោះកំមុំកំមុំដែលផ្សព្វដែលដែលគ្រប់គ្រងគុនខ្មែរមិនដូចឡើយទៀតក្នុងមានក្រុមមួយក្រុមមួយក្រុមហ្នឹងមាន4 5ក្រុមហើយ4 5ក្រុមមានស្រីមានប្រុសប្រហាក់ប្រហែលគ្នាហើយការនិយាយស្ដីការមើលបណ្ដាលហ្នឹងយល់ចិត្តគ្នាទៅវិញទៅមកហើយស្គាល់គុនខ្មែរច្បាស់ស្គាល់គុនខ្មែរច្បាស់មិនមែនដូចពូទៅមកចាប់ដើមស្គាល់ប្រហែលខែនេះចាប់ដើមផ្ទុះប្រហែលខែនេះហើយបានគេប្រម៉ូទពូឲ្យល្បីហើយណាមួយឥឡូវនេះស្រុកយើងកម្មវិធីស្រុកយើងគេត្រូវការតែអ្នកយ៉ាងឡប់ឡប់យ៉ាងធ្វើភ្លើភ្លើចឹងផងដល់ពេលចឹងចាប់ដើមចាប់ដើមចូលចិត្តគេហៅថាចូលចិត្តធ្វើអារឿងស្គូស្គូដោយរឿងអ្នកកន្លែងខ្លះ VA ខ្លះបងប្អូនឃើញស្រុកយើងខ្លះទៅធ្វើអារឿងស្គូស្គូឡប់ឡប់រំកធេកដៃកធេកជើងធ្វើអឺអីគេឲ្យចេញពួកស្ទាវពួកអីចេញមកវិញបានធ្វើ VA អីណាជាប់ពន្ធនាគារជាប់អីចេញមកវិញមិនមែនថាយើងរើសអើងចឹងឯងក៏ប៉ុន្តែគាត់ថាចូលចិត្តយកពួកអត់តម្លៃមកធ្វើហើយដល់ពេលខាងបដានេះឥឡូវនេះចាប់ដើមឃើញពូចេញមកដូចតែខ្ញុំជឿថាពាក្យអស់នេះខ្ញុំមិនមែនខ្ញុំមានសន្និដ្ឋានថាមិនមែនពូអ្នកនិយាយខ្លួនឯងខ្ញុំជឿថាពូមិនមែនអ្នកនិយាយខ្លួនឯងខ្ញុំជឿថាមានអ្នកដល់ពីក្រោយអាចនឹងមានអ្នកញុះញង់ឲ្យពូនិយាយទៀតពាក្យពាក្យដែលខ្ញុំពូនិយាយចេញវីដេអូពេលក្រោយនេះអញ្ចឹងពូមើលវីដេអូពូវិញហើយខ្ញុំគិតថាមិនមែនពូនិយាយខ្លួនឯងទេបងប្អូនបងប្អូនប្រហែលជាមានអ្នកបោះប្រយោជន៍តែខ្ញុំអត់ថាណាបោះប្រយោជន៍ទេតែគាត់ថាពេលខ្លះការទទួលផលប្រយោជន៍ពីគេបងប្អូនត្រូវគិតពិចារណាសុកសុកគេឲ្យលុយយើងពីបងគេនិយាយថាគេស្រឡាញ់ចូលចិត្តយើងអញ្ចឹងគេឲ្យយើង20ដុល្លារ30ដុល្លារ50ដុល្លារ10ដុល្លារ20ដុល្លារបាទ200អញ្ចឹងទៅយូរយូរទៅចាប់ដើមប្រើការតិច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 យើងចាប់ដើមទទួលផលប្រយោជន៍ពីគេណាពេលដែលទទួលផលប្រយោជន៍ពីគេអញ្ចឹងរឿងដែលឃើញខុសសុទ្ធយើងទីមួយបើយើងមិនហ៊ាននិយាយយើងនិយាយនិយាយកើតអញ្ចឹងមានតែអែបអបគេទ្រគេដើម្បីអីគេដើម្បីប្រាក់ខែ3 400ដើម្បីលុយមក20ដុល្លារ50 60ដុល្លារធំខ្ញុំឃើញ admin ខ្លះគាត់ដាក់ sponsor គាត់អីមាន sponsor ប្រម៉ូទដែរតែគាត់អត់ចឹងទេគាត់ធ្វើការរបស់គាត់គាត់អត់មានមកចេញវីដេអូឡប់ឡប់អីស្គូស្គូចឹងទេមានអ្នកដែលដាក់ sponsor អ្នកដែល promote ផលិតផលផ្សេងផ្សេងគាត់ធ្វើតែការងារគាត់មានវីដេអូអីគាត់ដាក់ sponsor ដាក់អីគាត់មិនទៅរឿងរបស់គាត់គាត់អត់មានធ្វើអារឿងស្គូស្គូឡប់ឡប់អីចឹងទេគឺគាត់មិនធ្វើចឹងទេចឹងពូរៀនធ្វើតាមគេបើពូអត់ដឹងពូរៀនធ្វើតាមគេហើយពូស្វែងយល់ពីកីឡាករច្បាស់សិនណាកីឡាករឲ្យគាត់និយាយទៅព្រោះគាត់អត់និយាយពាក្យពាន់អ្នកណាទេព្រោះគុណខ្មែរមិនមែនរបស់យើងតែម្នាក់ទេអត់ទេបងអត់ពាក់ព័ន្ធវីដេអូក្រោយនេះវីដេអូក្រោយនេះស្ងួនណាស់បងមិនមែនថាពាក់ព័ន្ធទេវីដេអូក្រោយនេះអញ្ចឹងគាត់ដឹងខ្លួនឯងបាត់ហើយថាគាត់និយាយនឹងដើម្បីអ្នកណាមិនមែនទោះបីតែយើងក៏ដឹងដែរយើងគិតថាគាត់និយាយសំដៅអ្នកណាហើយរឿងដែលគាត់គួរនិយាយខ្ញុំក៏ធ្លាប់និយាយដែររឿងមួយដែលខ្ញុំបងប្អូនគួរតែនិយាយគឺចំពោះកីឡាករសុកធីអានេះខ្ញុំលើកមកនិយាយថារឿងដែលគួរនិយាយអារឿងការប្រកួតរឿងអីគាត់ដឹងច្បាស់ណាស់ការប្រកួតរបស់គាត់គាត់ដឹងច្បាស់ណាស់អញ្ចឹងបងប្អូនអស់ខ្ញុំលើកទៅខ្ញុំអាចនិយាយចូលជឿហើយមន់យើងមន់មន់យើងមន់ថ្មងឯងសួរថាពេលយើងយើងយកទៅចូលជាមួយគេផ្លែផ្លែដៃយើងចូលអត់អញ្ចឹងកីឡាករក៏ដូចគ្នាមានក្បាច់សម្រាប់រៀងរៀងខ្លួនណាអានេះខ្ញុំតាមដានការប្រកួតរបស់សុកធីគឺសុកធីតែងតែចូលវាយរហូតហើយបើរឿងឈ្នះចាស់ខ្ញុំមិនដឹងទេតែគ្រាន់តែបើនិយាយរឿងសុកធីដកថយយកឲ្យយកទៅគឺអត់សូវមានសុកធីច្រើនតែដេញគេរហូតហើយការកាច់ហើយគាត់ជាកីឡាករល្អចំពោះល្អចាប់អញ្ចឹងសួរថាតើគាត់ទៅដូរទៅប្រកួតជាមួយនឹងអឺអ្វីដែលគាត់មិនធ្លាប់ឬអត់មួយកីឡាករពហុជនគាត់ជំនាញខាងដៃអញ្ចឹងគេរកវិធីសាស្ត្រណាដើម្បីប្រកួតឲ្យឲ្យឈ្នះគឺគេត្រូវប្រើដោយដៃឲ្យបងប្អូនមើលឃើញរំហាភីតាមពិតខ្ញុំគិតថាមិនមែនគាត់និយាយខ្លួនឯងទេពេលសម្ដែងអាចនឹងមានតែឲ្យគាត់និយាយព្រោះថាពេលខ្លះគាត់ចង់បានគាត់មានទំនាក់ទំនងគ្នាអញ្ចឹងគាត់ចង់បានវីដេអូអញ្ចឹងចឹងមកព្រោះអីស្រុកយើងឲ្យតែវីដេអូដែលថារឿងឈួរឈួររឿងឡប់ឡប់អញ្ចឹងគឺមានការមានផ្ទុះមានផ្ទុះច្រើនអញ្ចឹងគេចង់បានអារូបភាពហ្នឹងវីដេអូហ្នឹងដើម្បីយកមក post នៅ page របស់គេគេឲ្យគាត់ធ្វើវីដេអូអញ្ចឹងទៅវាមានតែអាច4ទេចែកគ្នាក៏មិនគ្រាន់ដែរអញ្ចឹងមានតែវាយគ្នាបើនឹងឲ្យរាប់ឈ្មោះកីឡាករមិនស្រួលមិនស្គាល់លើស10នាក់ផងមិនដឹងបែបហ្នឹងខ្ញុំគិតថាបើបើតាមអ្វីដែលខ្ញុំស្គាល់ព្រោះថាបើសិនជាយើងមានជា fan គុនខ្មែរយូរយើងមានទំនាក់ទំនងគ្នាស្គាល់គ្នាយូរអញ្ចឹងយើងដឹងហើយតើការតាមដានកម្រិតស្គាល់កីឡាកររបស់គាត់កម្រិតណាតែបើសិនជាខ្ញុំចាំមិនខុសទេគឺចាប់ដើមពីមានតវៀនគ្រប់មកបានប្រហែលជានេះមួយឆ្នាំជាងមួយឆ្នាំជាងខ្ញុំឃើញគាត់មានគាត់ចូលមកពេលដែលគាត់ចាប់ដើមចូលមកហ្មងមានការទុះទាយលេងអីទៅវិភាគកីឡាករលេងខ្ញុំប្រាប់មិនមែនសេរីមិនមែនចេះទេកាលពីមុនការសង្វៀនថោនបើកើតឡើងដំបូងណាបាទបងបាទហ្នឹងហើយរិទ្ធីដួងឆៃហ្នឹងពូនេសាទចេញមកទៅតឹងទឹះតែមួយខែបើហើយគាត់គាត់មិនទាន់ស្គាល់ផងគាត់ថាសង្វៀនថោនដែលទៅបង្កើតក្រោយគេបំផុតទេទៅបង្កើតក្រោយក្រោយគេបំផុតអាចនិយាយបានថាមុនសង្វៀនតតកមុនអី និយាយចំចំណុចសើចមកវិញអឺអឺគឺសង្វៀនថោនខ្ញុំប្រាប់ចេញមកមានសម្ភាសមានធ្វើកម្មវិធី fan គុណខ្មែរខលចូលអីណាណីនេះហើយសង្វៀនគ្រុតសង្វៀននេះទៅតែចាប់ដើមបង្កើតមកកម្មបង្កើតដំបូងគឺកម្មវិធី TVK TVK ហើយតាកាលបង្កើត TVK ហ្នឹងក៏អត់ទាន់មានវត្តមានគាត់ដែរអញ្ចឹងមានខ្ញុំនិយាយថាគាត់នៅស្ទើណារឿងបដាល់ណាគាត់នៅស្ទើទោះបីជាគាត់អាយុច្រើនជាងខ្ញុំក៏ដោយអាយុច្រើនជាងបងប្អូន fan fan ក៏ដោយក៏ប៉ុន្តែបើនិយាយពីកម្រិតនៃការមើលបដាល់របស់គាត់គាត់ស្គាល់កីឡាករនេះគាត់ប៉ុណ្ណេះខ្ញុំប្រាប់គាត់គាត់រឿងពុតសម្បូរនឹងសុកធីគាត់តែប៉ុណ្ណេះទេខ្ញុំប្រាប់បើកម្រិតបដាល់វិញគាត់នៅស្ទើមែនទេមិនបានថានឹង fan ស្រីស្រីខ្លះប្រហែលអ្នកដែលខ្ញុំផុសរូបជាមួយមកសួរពួកគាត់គាត់ច្បាស់គាត់ច្បាស់ចឹង បាយមួយកែគាត់មិនមែនស្គាល់តែមួយក្លឹបហ្នឹងទេឥឡូវខ្ញុំចង់និយាយថាឲ្យឲ្យឲ្យគាត់សួរគាត់សួរគាត់ថាគាត់សួរគាត់កីឡាករប្រហែលនេះនេះគាត់ខ្លាំងបំផុតត្រឹមសុកធីលន់បញ្ញាធនផនិតធនរទ្ធីអីធឿនធារាអីប្រហែលអ្នកហ្នឹងទេ